បាទសូមអនុញ្ញាតគោរពជំរាបសួរប្រិមិត្តជាទីគោរពនិងជាទីរាប់អានបាទសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទនៅពេលនេះខ្ញុំបាទសូមលើកយកនៅតារាចម្រៀងតារាសម្ដែងបាទគឺកញ្ញាឌួងមនិចដែលមានចំណងជើងថាស្ងាត់ស្ងាត់ឌួងមនិចពោលពាក្យបែបនេះទៅកាន់ប្រុសក្មេងបុតបាទជាការពិតណាស់មួយរយៈចុងក្រោយនេះតារាសម្ដែងស្រីកញ្ញាឌួងមនិចនឹងតារាចម្រៀងប្រុសវ័យក្មេងថៃអតិចិត្តបុត្រអ្នកទាំងពីរតែងតែធ្វើឲ្យមហាជននិងអ្នកគាំទ្រជាច្រើនមានការចាប់អារម្មណ៍លើសកម្មភាពបែបលហែមដូចជាគូស្នេហ៍អញ្ចឹងដែរយ៉ាងណាមិញជាញឹកញាប់តារាប្រុសស្រីមានប្រជាប្រិយភាពទាំងពីររូបនេះតែងតែមានការងាររួមគ្នាជាហូរហែដែលអាចធ្វើឲ្យពួកគេកាន់តែមានភាពស្និទ្ធស្នាលជាមួយគ្នាបាទជាពិសេសរាល់រូបភាពដែលអ្នកទាំងពីរបានបង្ហោះដោយអមដោយសារនោះពិតជាស្វីតស្ទើរតែឲ្យแฟนៗកាន់តែយល់ថាឌួងមនិចនិងថៃអតិចិត្តបុត្រជាគូស្នេហ៍ខុសវ័យទៀតផងក្នុងនោះដែរថ្មីៗនេះកញ្ញាឌួងមនិចបានបង្ហោះរូបភាពមួយសន្លឹកអមជាមួយនឹងសារខ្លីបង្ហាញពីអារម្មណ៍ខ្លួនទៅកាន់ថៃអតិចិត្តបុត្រយ៉ាងដូចនេះថាពេលខ្លះគួរឲ្យខឹងពេលខ្លះគួរឲ្យស្អប់ពេលខ្លះគួរឲ្យស្រឡាញ់ខ្លាំងតែយ៉ាងណាមិញក៏មនិចអរគុណកម្លាំងចិត្តខ្លាំងណាស់ដែលគ្រប់ពេលនៅក្បែរតែងតែធ្វើឲ្យមនិចសើចសប្បាយរហូតអរគុណអរគុណអរគុណកម្លាំងចិត្តបន្ទាប់ពីតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពឌួងមនិចបង្ហោះរូបនិងសារស្វីតស្វីតសរសើរទៅកាន់អថៃអតិចិត្តបុត្រទួចក៏មានអ្នកគ្រប់គ្រងជាច្រើននិយាយថាអ្នកទាំងពីរពិតជាស័ក្តិសមជាគូស្នេហ៍ពិតពិតទៀតផងបាទប៉ុន្តែទោះជាយ៉ាងណាគេក៏មិនទាន់ដឹងថាតើពួកគេពិតជាស្រឡាញ់គ្នាមែនទែនឬក៏សម្ដែងនៅមុខមហាជននោះទេបាទអស់លោកលោកស្រីនិងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទព័ត៌មាននេះគឺពាក់ព័ន្ធនឹងកញ្ញាឌួងមនិចនិងតារាចម្រៀងថៃអតិចិត្តបុត្របាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា